អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទាំងអស់គ្នាជាទីមេត្រីទីបំផុតស្ត្រីមានផ្ទៃពោះនោះទទួលបានសំណងដើម្បីបញ្ចប់រឿងរ៉ាវហើយគឺបានទឹកប្រាក់រហូតដល់ចាតើទទួលបានសំណងចំនួនប៉ុន្មាននោះឥឡូវយើងតាមដានរឿងនេះលម្អិតទាំងអស់គ្នាគូរំលឹកផងដែរថាកាលពីថ្ងៃទី5ខែមេសាឆ្នាំ2020នៅភូមិព្រៃទេសង្កាត់ចោមចៅ3ខណ្ឌពោធិ៍សែនជ័យមានហេតុការណ៍នារីមានផ្ទៃពោះម្នាក់ ត្រូវបានម្ចាស់ផ្ទះជួលធ្វើការចាប់ចងដៃជន់រងគ្រោះនឹងក្រមាយកទៅចងជាមួយនឹងទ្វារខណៈដែលនារីរូបនោះមានផ្ទៃពោះចំនួន4ខែពេលនោះជន់បង្កដែលជាម្ចាស់ផ្ទះនៅបានពោលពាក្យទៅកាន់នារីរងគ្រោះថាចង់ប្តឹងដល់ណាក៏ប្តឹងទៅលុះដល់ព្រឹកថ្ងៃទី6ខែមេសាឆ្នាំ2020នារីរងគ្រោះនោះបានមកដាក់ពាក្យបណ្តឹងចំពោះលោកអ៊ូប៊ុនធី เพศប្រុសអាយុ41ឆ្នាំមករបរជាមន្ត្រីសាធារណការនិងឈ្មោះស្រីឆេងលីនเพศស្រីអាយុ81ឆ្នាំជាជនបង្កនិងជាម្ចាស់ផ្ទះជួលនោះដោយទាមទារថ្លៃព្យាបាលជំងឺនិងសងជំងឺចិត្តចំនួន 5,000 ដុល្លារចំណែក Facebook របស់លោកផៃមនៈក៏បានលើកឡើងដែរថា ប្រពន្ធច្បាស់ការពីអធិការដ្ឋាននគរបាលខណ្ឌពោធិ៍សែនជ័យបានឲ្យដឹងថាមានមន្ត្រីធម្មនគរកំពុងរត់ការខ្វែងដៃខ្វែងជើងដើម្បីជួយអន្តរាគមន៍កុំឲ្យនគរបាលខណ្ឌពោធិ៍សែនជ័យបញ្ជូនលោកអ៊ូប៊ុនធីទៅកាន់តុលាការព្រោះគេយល់ថាទង្វើចាប់ស្រីមានផ្ទៃពោះចង់ពន្នឹងគ្រាន់តែជារឿងកំប៉ិចកំប៉ុកបង់តែលុយរួចខ្លួនហើយម្យ៉ាងទៀតគេថាស្ត្រីខាងលើក៏មិនណយដែរប្រពន្ធបានឲ្យដឹងទៀតថា ស្ត្រីរងគ្រោះបានយល់ព្រមទទួលយកសំណងចំនួន3,000 ដុល្លារអាមេរិកចំណែកជនបង្កក៏យល់ព្រមសងនិយាយរួមភាគីទាំងសងខាងបានព្រមព្រៀងគ្នាអស់ហើយខាងស្រីរងគ្រោះយល់ព្រមដកពាក្យបណ្ដឹងចំណែកឯលោកអ៊ូប៊ុនធីយល់ព្រមបងលុយតាមសំណូមពរពេលនេះនៅរងចាំការសម្រេចចុងក្រោយពីខាងតុលាការតែប៉ុណ្ណោះទន្ទឹមនឹងនេះដែរក៏មានមតិមហាជនមួយចំនួនលើកឡើងថា មិនហើយបញ្ចប់បានបញ្ចប់ទៅវេបងលុយវេបងលុយកើតឡើងជាញឹកញាប់នៅក្នុងសង្គមអ្នកមានលុយមានបុណ្យស័ក្តិទៅហើយម្យ៉ាងវិញទៀតជនរងគ្រោះកំពុងតែក្រផងបានលុយ 3,000 ដុល្លារក្នុងសម័យ COVID-19 ក៏អាចយកទៅធ្វើដើមទុនរកស៊ីបានដែរចារឿងរ៉ាវដែលបានកើតឡើងក៏ក្រើកបណ្ដាញសង្គមនោះឥឡូវនេះត្រូវបានដោះស្រាយចប់សព្វគ្រប់ហើយ ដោយជនបង្កយល់ព្រមបង់សំណងគឺ3,000 ដុល្លារដែលដំបូងឡើយជនរងគ្រោះគឺទាមទារចំនួន5,000 ដុល្លារតែពេលនេះទទួលបាន3,000 ដុល្លារក៏ច្រើនគួរសមដែរចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា